ចឹងឥឡូវហ្នឹងគឺយើងធ្វើការជិះដំណើរបន្តជីវិតមានការ chill នៅផ្ទះហ្មងព្រោះដោយសារតែ me turning to ត្រីចំហុយឈឺជួអាចណាហ៊ានមានអារម្មណ៍ថាគឺវា spell again ហ្មងគឺវាអត់ស្អាតហ្មងណាមួយសិនព្រោះដោយសារតែមានអារម្មណ៍ថា dress code ឥឡូវនេះខ្ញុំដល់ទីបានអ្នកនរគ្នាដល់ហើយកម្មវិធីគេនឹងប្លែកលក្ខណៈថាបែបថ្ងៃនេះថ្ងៃទី2ថ្ងៃ semester ចឹងបន្ត vlog YouTube យើង Nice. Good morning, guys. This is a day in my life after semester 1ហើយជីវិតមានការ chill នៅផ្ទះហ្មងព្រោះដោយសារតែមួយថ្ងៃនឹងមួយអាទិត្យអីហ្នឹងឯងអ្នកគ្នាអ្នកតាមដានក្នុង TikTok ខ្ញុំមកគឺអត់មានចេញវីដេអូអីសោះហ្មងចុចចុចអញ្ចឹងខ្ញុំបានថ្ងៃនេះគឺទំនេរពី semester អញ្ចឹងគឺធ្វើការថត vlog YouTube ឲ្យទាំងអស់គ្នាមើល និយាយទៅទាំងអស់គ្នា vlog មួយនេះថ្ងៃទី1ហ្នឹងគឺខ្ញុំបានទៅ join event សារតែចប់ semester ហ្នឹងគេឲ្យឈប់ដូចជា2ថ្ងៃទាំងអស់គ្នាអញ្ចឹងតែពេលល្ងាចហ្នឹងគឺខ្ញុំសុំម៉ាក់ថាថ្ងៃស្អែកទឹកកពតហើយទៅគាត់ថាយល់ព្រមដែរ ឈប់អានេះដាក់មេវាតំណងវិញឥឡូវខ្ញុំដូរដាក់ tripod នេះវិញអស់គ្នាព្រោះដាក់មួយអានេះវាយ៉ាងទូចពេកដាក់នៅលើទៅវាអត់សូវស្អាតទេយើងដាក់នេះទៅសួរទាំងអស់គ្នាបានមើល wide angle ទេជាស្រ័យណាក្មេងទំចេញថត YouTube អេអ៊ីបុផាចង់ថានេះ let's be real ហ្មង guys cause ចាំតិចចាំនិយាយ What is happening? Oh shit, I have to be careful. ឥឡូវសូមធ្វើការស្រោចទឹកផ្កាសិនម៉ាក់ខ្ញុំថាឲ្យស្រោចមកថោមកថោផ្កាហ្នឹងមកធុងហ្នឹងហ្មងពេលច្រើនខ្ញុំអត់សូវបានចេញមកវេរ៉ង់ដាខ្លួនឯងហ្នឹងឯងពេលច្រើននៅតែក្នុងបន្ទប់ឯងហើយ feeling like ជីវិតគឺវាស្មុកមើលទៅទូរស័ព្ទ like doom scroll អូ TikTok អីរហូតចឹងណាយើងអត់ចាប់អារម្មណ៍លើចំណុចតូចតូចៗដែលយើងរស់នៅរាល់ថ្ងៃ so មានអារម្មណ៍ថា life វា boring វាអត់មានអីអាចឲ្យយើង grow up កាន់ឡើងសោះ so I decided to ងើបពីគេងមកអត់ចុចទូរស័ព្ទប៉ុន្តែកាន់ទូរស័ព្ទថត yeah and do stuff with my mom. ជាស្រ័យទាំងអស់គ្នាកន្លែងនេះខ្ញុំស្ដាប់ខ្លួនឯងនិយាយមានអារម្មណ៍ថាវ៉ាខ្លាំងមែនតើហ្មងឥឡូវសូម voice over បញ្យល់វិញពេលហ្នឹងគឺខ្ញុំនិយាយតាក់ទងជាមួយនឹង plan ខ្ញុំមកទាំងអស់គ្នាសម្រាប់ថ្ងៃទី1បន្ទាប់ពីប្រឡងឆំវាចប់ភ្លាមហ្នឹងគឺខ្ញុំជាប់មាន event ទៅបំផុតរឿងនៅឯជីម៉ង271ហ្មងទាំងអស់គ្នាដូចជាពេលហ្នឹងដូចជារឿង far away close to you តែឆ្ងាយក្បែរនេះអូយើងទៅគឺ shout out ទៅកាន់ខាងបង legend ដែលបាន invite ខ្ញុំទៅបានមើលរឿងដោយសារគាត់រហូត thank you so much បង and I'm also shout out ទៅកាន់ខាងបងរំដួលដែលបាន invite ខ្ញុំទៅដែរខ្ញុំទៅទាំងអស់គ្នាអាចភាគច្រើនមើលវីដេអូ short form របស់ខ្ញុំអញ្ចឹងណា and ខ្ញុំចង់ update ខ្លួនឯងមកធ្វើ long form ម្ដង By the way អានេះមិនមែនវីដេអូដំបូងរបស់ខ្ញុំដែលផុសក្នុង YouTube ទេប៉ុន្តែបន្ទាប់ពីការខានផុសយ៉ាងយូរយូរយូរខ្លាំងមែនតើមកហឹកមុនខ្ញុំផុស vlog ហ្នឹងទាំងអស់គ្នាបាន view ច្រើនច្រើនណាស់ណាហើយ not that ច្រើនគ្រាន់ថា view 6 7000អីហ្នឹងគឺវាច្រើនសម្រាប់ខ្ញុំនៅក្នុង YouTube ហ្នឹង YouTube ទាំងអស់គ្នាខ្ញុំពិតជាចង់ចេញវីដេអូឲ្យលឿនលឿនខ្លាំងមែនតើប៉ុន្តែអីដែលសូនសាញសម្រាប់ខ្ញុំយូរហ្នឹងណាគឺធ្វើ thumbnail អាពេលខ្ញុំថត vlog YouTube ម្ដងម្ដងគឺខ្ញុំអត់ដែលបានថតរូបទុកសម្រាប់ធ្វើ thumbnail ទេតែឥឡូវនេះគឺខ្ញុំធ្វើការដាក់ commitment ខ្លួនឯងឲ្យចេញវីដេអូ YouTube អីរៀងលឿនជាងមុនណាយើងទៅ vlog នេះទាំងអស់គ្នាតាំងពីខ្ញុំប្រឡងឆមាសទី1ចប់ឥឡូវចិត្តចូលប្រឡងឆមាសទី2ទេនេះអញ្ចឹងតាំងដើមឆ្នាំមក yes even though ក៏ខ្ញុំបានកាត់ហើយច្រើនដែរប៉ុន្តែទុកចោលព្រោះដោយសារតែខ្ជិលផងហើយរវល់ផងទាំងអស់គ្នាមានថា vlog នេះគឺខ្ញុំបានថតតាំងពីកន្លះឆ្នាំមុន yes សំឡេងខុសពីរូបភាពទីគេទាំងអស់គ្នាអធិស្ឋានដោយសារតែវីដេអូហ្នឹងខ្ញុំនិយាយវល់ស្ដាប់ខ្លួនឯងស្ដាប់អត់យល់ហ្មងអញ្ចឹងខ្ញុំស្ដាប់អត់យល់បើសិនជាទាំងអស់គ្នាស្ដាប់ទៀតគឺបែកកៅទាំងអស់គ្នាតែម្ដងមកកាន់ activity ខ្ញុំធ្វើថ្ងៃនេះវិញគឺរៀងមានច្រើនដែរតនេពេញមួយថ្ងៃអញ្ចឹងគឺយើងមានពេល spend ឲ្យខ្លួនឯងច្រើនហ៎បានទៅ shopping and ទៅ salon ជាមួយម៉ាក់ហើយចូលរួម event ពេលល្ងាចហ្នឹងឯងរឿង PR PR នេះចេញ vlog live long form អញ្ចឹងមិនដឹងមិនម៉ា They don't know so អ្នកនរគ្នារំដួលស្កឡាហ្នឹងណាអាវដែលប៉ាក់ឈ្មោះខ្ញុំតាម unboxing អ្នកនរគ្នាមកយ៉ាងមើលឈប់ដោប្លង់សិនកុំឲ្យ boring. Oh, they just like use wide angle ឡើងមួយថ្ងៃ shit. Woo. Let's see. អានេះខ្ញុំមើលម្សិលមិញហើយតើគ្នាបានម្សិលមិញណាមានប៉ាក់ logo ឈ្មោះខ្ញុំ ពូទាំងអស់គ្នាកន្លែងនេះដោយសារតែខ្ញុំថតកាមេរ៉ាក្រោយហើយខ្ញុំចុច focus ទៅវាជាប់នៅនឹងវាព្រិលនៅនឹងបដ ாய் សូមអធិស្ឋានបង ខ្ញុំមិនដឹងថាអាវរបៀបអញ្ចឹងតើគ្នាខ្ញុំស្មានតែអាវលក្ខណៈបែបអាវយឺត Yeah, I thought it was like អាវយឺត and just logo អញ្ចឹងណា but អត់ដឹងថាគេមានអាវអញ្ចឹងសោះ។ ទីគាត់ហ្នឹងគេចង់ឲ្យលក្ខណៈថាខ្ញុំយកអាវហ្នឹងឲ្យទៅដល់កម្មវិធី grand opening គេហ្នឹងគឺទៅសញ្ញេនឹងឲ្យបងបង KOL អីជួយសញ្ញេទៅអរគ្នាមើលខ្ញុំនិយាយប្រហែលជាកន្លែងខ្លះឆ្កងកន្លែងខ្លះអី cause មនុស្សអត់ដែរនិយាយយូរចឹងទេខ្ញុំត្រូវរៀនកាន់កាមេរ៉ាចឹងហើយកាន់និយាយម្នាក់ឯង so it's like this is my journey ដែរអញ្ចឹងសង្ឃឹមថាទាំងអស់គ្នានឹង support and ចាំមើលតិចទៀតមើលឃើញលោបានថតជាប់លាប់ YouTube អីចឹងមានអ្នក support អីចឹងណាហើយនិយាយគាត់បើចឹងហ្នឹងទៀតអញ្ចឹងកុំប្រកែប្រកាន់ណាកុំប្រកែគេទៀតណាខ្ញុំរិចទូរស័ព្ទចោលរៀងយូរហើយទូរស័ព្ទខ្ញុំយប់មិនបានសាកថ្មអញ្ចឹងវាអស់ថ្មហ្នឹងហើយអត់បានសាកមិនអស់ថ្មហ្នឹងហើយអញ្ចឹងសុំសាកថ្មផ្លែហើយខ្ញុំទៅមុជទឹករៀបចំខ្លួនអីហើយចាំយើងទៅកន្លែងតទៀតវាខ្ញុំត្រូវការ natural light ណាអ្នកគ្នា Hey, welcome back. ឥឡូវនេះខ្ញុំតំបានមួយទឹកអីហើយទេ and ឥឡូវនេះសូមធ្វើការដាំទឹកឆុងមួយឆាផឹកសិនព្រោះចាំម៉ាក់មួយទឹកឆុងមួយឆានេះបាទគ្នាបោះជប៉ុនណា Nescafe នេះបោះជប៉ុន។ Cheers. ខ្ញុំយកអានេះទៅតាមខ្លួនមួយទាំងអស់គ្នាស្រួលឃើញលោខ្ញុំ magnet តហើយខ្ញុំដូរខែដាក់ magnet ចឹងស្រួលដាក់ថត update YouTube ឲ្យទាំងអស់គ្នាមើលខ្ញុំធ្វើការចេញដំណើរទៅគឺទៅញិចមុនទៅសាឡនហ្នឹងឯងបានអ្នកម្ដាយបានជូនទៅឥឡូវនេះគាត់សុំធ្វើការហៅកៅហៅមួយសិនឥឡូវទៅជួយគាត់សិនណា សម្រាប់កន្លែងដែលខ្ញុំមកញែកមុនហ្នឹងគឺនៅចូលមកលបតាគ្នាយល់ទៅមុខខ្ញុំបានរៀងគ្រាន់ដល់ថ្ងៃហ្នឹងគឺបានចំណាយគាត់មួយយ៉ាងធំដែរមិនថាមកញែកមុនកន្លែងគាត់ម្ដងឲ្យស្អាតមកឯងប៉ុន្តែបានជួយមុខខ្ញុំស្អាតច្រើន and thank you គាត់ខ្លាំងមែនតើគាត់បាន free សេវាកម្មឲ្យខ្ញុំមួយអញ្ចឹងសូត្រអត់ទៅកាន់គាត់ Me turning to ត្រីចំហុយសូមខ្លាចជាត្រីចំហុយហ្មង នេះខ្ញុំដាក់ before ហើយនិង after មុនញិចមុនឲ្យទាំងអស់គ្នាមើលផ្ទាល់ហ្មងតាម experience ខ្ញុំមកទាំងអស់គ្នាកន្លែងគាត់ពេលញិចមុនហើយភ្លាមពេលទៅដល់ផ្ទះយើងលាងមុខអីចឹងណាគឺប៉ះមុខទៅដឹងថាមុខយើង smooth ហើយភ្លឺតូនរលោង ជឿផើបន្តិចប៉ុន្តែ overall ខ្ញុំគិតថាពេលល្ងាចខ្ញុំគិតថាចូលក្នុងកម្មវិធីទៅគេមើលដឹងឯងវានៅក្រហមតិចតិចប៉ុន្តែ it's better, bro. Like វាអត់សូវឃើញឃើញមុខគាត់ដកមកចេញអត់ចឹងទៅវា តាំងពីគេបើក Zendo នៅសាខាតាខ្មៅមកគឺខ្ញុំអត់ដែលបានទៅសោះអត់ដែលបានទៅសោះអានេះលើកទី2របស់ខ្ញុំឯទាំងអស់គ្នាគឺទៅគឺអត់ងាយបានមកហ្មងតែមានការអីបានមកដូចថ្ងៃនេះអញ្ចឹងគឺហាក់ខ្ញុំប្រឡងឆំនេះចប់ភ្លាមហ្នឹងគឺមានការងារត្រូវថតច្រើនមែនតើ even though client គាត់អត់ត្រូវការ dress code ទេប៉ុន្តែខ្ញុំចង់ឲ្យឃើញវីដេអូស្អាតចឹងឯង ហើយបានម៉ែម៉ែគិតលុយម៉ែអត់មានសមត្ថភាពគិតលុយយ៉ាងណាយ៉ាងនោះទៅណែបត់ញាក់សែនហ្មង មកដល់កន្លែងនេះមានរឿង unexpected កើតឡើងទៀតហើយខ្ញុំហូចចិត្តខ្លាំងទាំងអស់គ្នាគ្រាន់តែមកដល់ផ្ទះពី Zendo នឹងភ្លាមមានខាងបង10 11 chat មកតងហុក collab ខ្ញុំឡើងអឺ unexpected មែនសំខាន់គាត់ chat មកយ៉ាងលែនបន្តិចខ្ញុំទិញអស់លុយយ៉ាងច្រើនដែរ បងមិនបងអត់ហៅខ្ញុំមកពេលខ្ញុំមិនទាន់ចាយលុយអញ្ចឹងបងខ្ញុំទិញអស់ខ្ញុំទិញអស់ឡើង50ជាងដល់គ្នាមិញហ្នឹងណា ពេលខ្ញុំទៅទិញបាននៅ Zendo មិញហ្នឹងទាំងអស់គ្នាលក្ខណៈថាខ្ញុំលើកកាមេរ៉ាថត vlog YouTube អីអញ្ចឹងខ្ញុំឃើញបង cashier មើលមកខ្ញុំហើយយ៉ាងខ្ញុំដែរខ្ញុំគិតថាប្រហែលជាគាត់ស្គាល់ខ្ញុំតែខ្ញុំអត់ច្បាស់ដែរណានេះគាត់ជាការសន្និដ្ឋានរបស់ខ្ញុំឯង ប្រហែលគាត់ស្គាល់ខ្ញុំដែរហ្នឹងជួយជាក់ណា ឥឡូវនេះខ្ញុំដល់ event នេះដល់គ្នាដល់យូរដែរបានញ៉ាំអីខ្លះប៉ុន្តែចង់មកឥឡូវនេះខ្ញុំសូមមកដូរខោអាវមួយសិនព្រោះដោយសារតែមានអារម្មណ៍ថា dress code ទេឡងពាក់អានេះខ្ញុំគិតថាវាទូចពេលដល់គ្នារៀងទូចមែនប៉ុន្តែអឺខ្លាចខុស dress code។ មិនខ្លាចខុសទេវាម្នាក់ឯងសង Oh, turned out so good. វីដេអូនេះតទៅខ្ញុំបានថតវីដេអូតទៀតដល់អ្នកគ្នាអញ្ចឹងគឺចាប់ធំប៉ុណ្្នឹងឯងថ្ងៃហ្នឹងប៉ុន្តែចង់ប្រាប់ទាំងអស់គ្នាថាកន្លែងនេះខ្ញុំសុំម៉ាក់ខ្ញុំទឹកកពត Hello អ្នកគ្នាអញ្ចឹងឥឡូវនេះបានមកដល់ train ហើយថ្ងៃនេះថ្ងៃទី2ថ្ងៃ semester អញ្ចឹងបន្ត vlog YouTube យើងទឹកកពតឬក៏កែបអី guys កែប and យើងសាកជីតន់ដល់ថ្ងៃយើងឈប់ semester យើងដើរលេងហើយទៅហើយស្អែកចូលរៀនធម្មតាអញ្ចឹងខ្ញុំដើរលេងនេះគឺមួយថ្ងៃវល់ល្ងាចហ្មង so it's easy to ឥឡូវហត់ខ្លាំងព្រោះមិញហ្នឹងខ្ញុំរត់មកបងប្អូនគ្នាអត់តន់យើងមករៀង late ហើយយើងត្រូវផ្ញើម៉ូតូទៅខ្ញុំដឹងថាកន្លែងនៅ train ហ្នឹងគេអត់មានកន្លែងផ្ញើម៉ូតូទេ so ចឹងឥឡូវតោះជិះ train មួយខ្ញុំបងប្អូនគ្នា មកដើរលេងកែបលើកនេះប្លែកទាំងអស់គ្នាព្រោះដោយសារតែខ្ញុំមក weekday តែពេលចឹងទៅអត់សូវមានតែគេមកដើរលេងទេអញ្ចឹងវាស្ងាត់ហើយទទួលបានអារម្មណ៍ប្លែកពីរាល់ដងណាតែរាល់ដងយើងមកតែពេលបុណ្យទានអីចឹងទៅហើយខានមកយូរទៀតហើយរឿងមួយទៀតគឺខ្ញុំមកដែរបានដើរលេងមួយថ្ងៃវល់ល្ងាចមកកែបអីចឹងទៅយល់មែនណាបើសិនជាទាំងអស់គ្នាមានគម្រោងអី solo trip ក៏បានដែរមិនបាច់ចាំធ្វើការគ្នាទេបើយើងសាកអីបានប្លែកៗអីចឹងគឺយើងធ្វើការចេញដំណើរបន្តទៅកាហ្វេខ្សែរកនៅចិត្តសមុទ្រ Hello Kiki is so cute. Hello. Cute. That's so cute. ទូចង់ជែកកន្លែងនេះគឺខ្ញុំចុះឈ្មោះតលេងខ្សែរកនៅលើភ្នំមកបងប្អូនគ្នាម្យ៉ាងដែរមកដល់អត់មានណាគេមកដើរលេងអញ្ចឹងទៅគឺមានតែយើងទៅបាន enjoy view បានពេញភ្នែកខ្លាំងមែនតើអត់បានថតវីដេអូប្តីគេបងប្អូនគ្នាប៉ុន្តែបានថតវីដេអូប្រឈរព្រោះសារ host ខ្ញុំហ្នឹងគឺគាត់អ្នកជួយថត yes. ខ្ញុំមើលទៅលើមានខ្សែពីរពណ៌ខ្សែពណ៌ខៀវនិងខ្សែពណ៌ក្រហមខ្សែពណ៌ក្រហមខ្សែសុវត្ថិភាពមិនគួរជាមួយនឹងការ៉ាប៊ីនខ្សែពណ៌ខៀវខ្សែបង្កាន់ដៃអត់កាន់ដៃនៅខាងលើ អត់អីដោះចេញមិនដោះចេញ ដោះចេញឲ្យដោះហ៊ុនមកខាងពូឲ្យពូមកខាងនោះមកខាងនេះមកស្រួលស្រួល អឺពេលសមុទ្រហើយនឹងភ្នំខ្ញុំយកមួយណាខ្ញុំយកសមុទ្របូកភ្នំឆ្លាតយើងកុំឲ្យបានមួយយកទាំងពីរ មកមកតែឥឡូវវាជីហូតហើយយក ហើយគេឡាគេឡាគេឡា ចឹង vlog ខ្ញុំថ្ងៃនេះគឺមានតែប៉ុណ្្នឹងឯងទាំងអស់គ្នា Hope you guys like this video and subscribe. ចឹង I'll see you guys in my next vlog video.